ធីបញ្ចូលគណៈបកថ្មី55រូបរបស់គណៈបកប្រជាជនកម្ពុជាឃុំបន្ទាយស្ទោងយុតិជនយុវនារីចំនួន55រូបត្រូវបានបញ្ចូលជាសមាជិកគណៈបកប្រជាជនកម្ពុជាឃុំបន្ទាយស្ទោងស្រុកស្ទោងខេត្តកំពង់ធំនៅរសៀលថ្ងៃទី3ខែមករាឆ្នាំ2016ក្រោមអធិបតីភាពឯកឧត្តមសោមសុនសមាជិកអចិន្ត្រៃយ៍គណៈកម្មាធិការគណៈបកខេត្តនិងជាអនុប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយស្រុកស្ទោងព្រមទាំងលោកព្រំរដ្ឋាប្រធានគណៈបកសុកស្ទងព្រមទាំងលោកយាយលោកតាបងប្អូនយុវជនចូលរួមជាច្រើននាក់ក្នុងបរិវេណវត្តបន្ទាយស្ទងស្រុកស្ទងខេត្តកំពង់ធំដើម្បីរីករាយអបអរសាទរថ្ងៃ7មករាខួបលើកទី37នេះយុវជនចំនួន55រូបមានស្រី22នាក់ក្នុងនោះមានសមាជិកគណៈបកសំរងស៊ីមួយចំនួនបានសម្រេចចិត្តបោះបង់និងឈប់ផ្ញើវាសនាអស់ជំនឿនឹងការទុកចិត្តទៅលើគណៈបកសំរងស៊ីនិងគឹមសុខាបានមករួមរស់នៅជាមួយគណៈបកប្រជាជនកម្ពុជាដែលមានគោលបំណងនិងគោលដៅច្បាស់លាស់និងសមត្ថភាពក្នុងការដឹកនាំនិងអភិវឌ្ឍប្រទេសជាតិឲ្យបានរីកចម្រើនដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកព្រំរដ្ឋាប្រធានគណៈបកស្រុកស្ទោងបានផ្ដំផ្ញើដល់សមាជិកគណៈបកប្រជាជនថ្មីឲ្យយល់ពីតួនាទីរបស់ខ្លួនក្នុងនាមជាសមាជិកគណៈបកប្រជាជនកម្ពុជាមានតួនាទីនិងភារកិច្ចត្រូវតែស្មោះត្រង់និងមិនងាករេត្រូវចោះឈ្មោះបោះឆ្នោតនិងត្រូវទៅបោះឆ្នោតត្រូវជឿនិងក្រុមត្រូវគណៈបកប្រជាជនដោយសារតែយើងបានឃើញនៃការអភិវឌ្ឍរបស់ប្រទេសជាតិឲ្យមានផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗដោយសារតែជាស្នាដៃរបស់គណៈបកប្រជាជនកម្ពុជាឯកឧត្តមសំសុនប្រធានក្រុមការងារចោះជួយស្រុកស្ទោងបានមានប្រសាសន៍ថាគណៈបកប្រជាជនគឺជាគណៈបកដែលមានវ័យចំណាស់ជាងគេដែលត្រូវបានបង្កើតចាប់ពីថ្ងៃទី28ខែមិថុនាឆ្នាំ1951ដែលមានចាស់ដែលជាគណៈបកចាស់ទុំខាងនយោបាយហើយមានបទពិសោធន៍ក្នុងការដឹកនាំប្រទេសជាតិចំណែកគណៈបកដែលបានធ្វើនយោបាយប្រកួតប្រជែងជាមួយនឹងគណៈបកប្រជាជនកម្ពុជាគឺគណៈបកសង្គ្រោះជាតិដែលជាគណៈបកថ្មីទើបតែបង្កើតហើយពុំមានបទពិសោធន៍ក្នុងឆាកនយោបាយគណៈបកប្រជាជនជាគណៈបកដែលបានរំដោះជាតិមាតុភូមិចេញពីបនក្បត់ប្រឡាយពូជសាសន៍ប៉ុលពតណពេលដែលប្រជាពលរដ្ឋត្រូវទុកវេទនារស់នៅក្នុងគុកអត់ចិញ្ចៀងប្រជាពលរដ្ឋខ្មែរកំពុងតែរស់នៅក្នុងឋាននរកហើយបានអំពាវនាវឲ្យទេវតាខ្លះពេលដែលប្រជាពលរដ្ឋទាំងអស់មានសិទ្ធិអ្វីទាំងអស់សូម្បីតែនិយាយឬច្រៀងក៏ត្រូវគេសម្លាប់ចោលផងដែរបាទនៅក្នុងថ្ងៃនេះខ្ញុំពិតជាមានចិត្តសប្បាយរីករាយបាទយ៉ាងខ្លាំងដោយសារគណៈបកប្រជាជនបានអនុញ្ញាតឲ្យខ្ញុំនិងក្រុមយុវជនទាំងអស់ចូលរួមធ្វើជាសមាជិកនៅក្នុងក្រុមគណៈបកប្រជាជនកម្ពុជាបាទដោយសារតែក្រុមខ្ញុំយល់ឃើញថាគណៈបកប្រជាជនកម្ពុជាគឺជាគណៈបកដែលល្អមួយនៅក្នុងប្រទេសកម្ពុជារបស់យើងចេះដឹងទុកទុករបស់ប្រជាពលរដ្ឋចេះជួយប្រជាពលរដ្ឋហើយនឹងចេះកសាងប្រទេសជាតិតាំងពីរបបសម័យកម្ពុជាប្រជាធិបតេយ្យគឺផែនដីគឺប្រទេសរបស់យើងខ្លាជាតិផ្ទះផងតែហើយនៅពេលនេះក៏ប៉ុន្តែដោយសារតែសម្បត្តិអគ្គនាយករដ្ឋមន្ត្រីហ៊ុនសែនបានបដូររំលំរបបកម្ពុជាប្រជាធិបតេយ្យធ្វើឲ្យប្រទេសកម្ពុជារបស់យើងខ្លាជាប្រទេសអភិវឌ្ឍដែលមិនដឹកស្មានដល់បាទនៅពេលបច្ចុប្បន្ននេះបាទទន្ទឹមនឹងនេះខ្ញុំបាទក្រុមយុវជនទាំងអស់និងសូមផ្លាច់ណាចិត្តចំពោះបាទគណៈអធិបតីនិងលោកអស្បាទុកក្រុមប្រធានព្រមទាំងផ្លាច់ណាជួនគណៈបកប្រជាជនកម្ពុជាឲ្យបានដឹងថាក្រុមខ្ញុំជាយុវជនទាំងអស់និងស្រឡាញ់គណៈបកកំពង់ធំខ្ញុំបុរដ្ឋាធ្វើសេចក្តីរាយការណ៍